ឥឡូវនេះលោកអ្នកមានឱកាសឈ្នះរង្វាន់មាសសុទ្ធនៅក្នុងកញ្ចប់បារីសេកមាសមានរង្វាន់មាសសុទ្ធទាំងអស់សរុបជាទឹកប្រាក់មានតម្លៃជាង 10,000 ដុល្លារនិងមានរង្វាន់គួរជាទីពេញចិត្តជាច្រើនទៀតដែលលោកអ្នកនឹងត្រូវឈ្នះទិញបារីសេកមាសនៅថ្ងៃនេះហើយកុំភ្លេចពិនិត្យមើលក្នុងកញ្ចប់ព្រោះលោកអ្នកអាចនឹងឃើញមានបានផ្សងសំណាងដែលអាចធ្វើឲ្យលោកអ្នកមានឱកាសឈ្នះរង្វាន់ធំមាសសុទ្ធដល់ទៅ5តម្លឹងបារីសេកមាសរាជអន្តរជាតិឈានមុខគេរបស់កម្ពុជា